តែខាណាឈូតមកពីណាអីស្ដាច់ល្បែងស្ដាច់ល្បែងចូលឆ្នាំថ្មីនេះយើងត្រូវតែដើរលេងល្បែងអស់ដៃចូលឆ្នាំរួចចាំយើងធ្វើសំណងសងគេហេចែកណាសើចអីដែរនេះសើចតាមបងឯងអើវាត្រូវតែសบายចឹងហើយដើរតាមយើងណាមិនស្គាល់ស្ដាច់ល្បែងនៅបោះម៉ឺនចឹងថ្ងៃនោះយើងទៅលេងណាទៅលេងវត្តបោះម៉ឺននេះចឹងទេបងប្អូនបានទស្សនាវីដេអូយើងខ្ញុំហើយសូមខ្ញុំផ្លេចជួយសឹកចុច Subscribe និងបើកសញ្ញាក្តាំងអ្នកមួយសម្រាប់បងប្អូនដែលទស្សនាតាម Facebook សូមបងប្អូនជួយចុចតាមដានឬក៏ Like Share ឲ្យខ្ញុំអ្នកមួយផងតោះតាមដានរឿងស្បាច់ល្បែងនឹងអស់គ្នាបាញ់ឆ្នៃទុះទុះបាញ់ឆ្នៃបាញ់ឆ្នៃទុះទុះបាញ់ឆ្នៃបាញ់ឆ្នៃបងអាយស្គូតឯងណាចំមែនណាថ្ងៃនឹងស្រួលឈួតមែនណាអេឲ្យកុំញ៉ៃញ៉ៃតោះទៅលេងក្បែរតោះមកឡើងមកកូនចាក់ឡើងមកអាឡើងទៅអូលេចតោដាច់បែងអស់គួយទៅគ្មានលុយដាក់អគុយហាក់បានជួយអត់កូនចៃអត់ទេនិយាយគ្នាណាអញគួរទេគួយអីយ៉ាមិញអាខ្ទេចបងមើលច្រឡំកាច់កៃបាញ់មក
អញបើកម៉ាស់ហើយចាំ100,000ឡោះមួយចាក់បានមកចូលមើលទៅមិនឃើញតាទៀតហ្នឹងមិនមានក្តាមចាក់ដើមលោមកអីនេះអត់ស្អល់មកក៏យកទៀតបាត់ការធ្វើទៅណាថ្ងៃនេះជួបតែប៉ុណ្ណឹងមកយើងយកទៀតហើយយើងចាក់ស្ដាំបាយទៅចិនទៀតទៅវិញអាចទៀតទៀតអាចទៀតអាចទៀតអាកូនចាញ់ចាំទៀតអូហាបាយបាយអាត្រូវហើយអ្នកលេងល្បែងមិនដែលចេះមានកំណើតទេ